បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានេះបើឆាណែលបាទ បាទសម្រាប់បកក្បួនយាមក្រឡាបាទក្បួននេះគឺជាក្បួនក្នុងការបំមើលនៅពេលវេលាដែលត្រូវធ្វើដំណើរសម្រាប់បាទថ្ងៃបាទទឹកបាទទី7ខែវិច្ឆិកាឆ្នាំ2026នេះយើងឃើញថាសម្រាប់បើពេលវេលាពេលព្រឹកចាប់ពីម៉ោង 6:00 ដល់ម៉ោង 8:30 នាទីគឺជាពេលវេលាលៀបជ័យសម្រាប់ពេលពេញពលឺចាប់ពីម៉ោង 8:30 នាទីដល់ម៉ោង 10:48 នាទីគឺជាពេលវេលាគ្រោះថ្នាក់ រយៈពេលថ្ងៃត្រង់ចាប់ពីម៉ោង 10:36 នាទីដល់ម៉ោង 1:12 នាទីគឺជាពេលវេលាធម្មតាសម្រាប់ពេលរសៀលចាប់ពីម៉ោង 1:12 នាទីដល់ម៉ោង 3:36 នាទីគឺជាពេលវេលាសេរីសម្រាប់ពេលល្ងាចចាប់ពីម៉ោង 3:36 នាទីដល់ម៉ោង 6:00សូន្យគឺជាពេលវេលាទុកសោកអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់បាននៅលៀបជ័យគ្រប់លេខណាធ្វើការចេញដំណើរដោយជ្រើសរើសយកពេលវេលាល្អៗគឺ បាននៅពេលព្រឹកបាននៅពេលរសៀលក៏ដូចជានៅពេលថ្ងៃត្រង់ដោយឡែកសម្រាប់ពេលវេលាមិនល្អវិញគឺបាននៅពេលពេញពលឺឬក៏នៅពេលល្ងាចអញ្ចឹងសូមពុកម៉ែបងប្អូនបើមុននឹងធ្វើដំណើរដោយផ្អែកទៅតាមបកក្បួនយាមក្រឡាសូមចេញដំណើរពិនិត្យមើលពេលវេលាហុងស៊ុយពេលវេលាល្អដើម្បីទទួលបាននៅលៀបជ័យសិរីសុស្ដីសម្រាប់ថ្ងៃអាទិត្យចុងសប្តាហ៍នេះ ខ្ញុំបាទក៏សូមបន្តជូននៅបាទក្បួន1ទៀតនោះគឺក្បួនក្នុងការមើលទិសទាំង8បើនិយាយអំពីបាទក្បួនក្នុងការមើលទិសទាំង8នាថ្ងៃអាទិត្យទី7ខែវិច្ឆិកាឆ្នាំ2026នេះយើងឃើញថាបាទថ្ងៃអាទិត្យកំឡុងប្រាំមួយដង្ហើមរស់គឺនៅទិសបាអូដគឺទិសបាខាងជើងចំដូច្នេះហើយពុកម៉ែបងប្អូន មុនពេលធ្វើដំណើរទៅផ្លូវឆ្ងាយឬក៏ធ្វើដំណើរទៅផ្លូវជិតឬក៏ធ្វើដំណើរទៅប្រកបកិច្ចការងារផ្សេងៗនោះគឺតម្រូវឪពុកម៉ែបងប្អូនត្រូវតបាយមុខទៅរកទិសដែលជាដង្ហើមរស់ប្រចាំថ្ងៃជាមុនសិនបាទគឺបាយមុខទៅរកទិសបាទឧត្តរជាមុនសិនហើយសឹមចេញដំណើរទៅតាមក្រោយនោះលៀបជ័យសេរីសុស្ដី នឹងកើតមានដល់ពុកម៉ែបងប្អូនជាជាពំខានកុំភ្លេចណាអនុវត្តទៅតាមក្បួននេះដើម្បីប្រមូលនៅលៀបសំណាងកើតមានសម្រាប់ថ្ងៃអាទិត្យចុងសប្តាហ៍នេះខ្ញុំមកក៏សូមបន្តជូននៅបាទក្បួន1ទៀតនោះគឺតកតងជាមួយនឹងហោរាសាស្ត្រប្រចាំថ្ងៃហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់លោកអ្នកដែលកើតនៅក្នុងឆ្នាំជានិមោគីនេះគឺត្រូវជាមួយនឹងលោកអ្នកដែលកើតនៅក្នុងបច្ឆ្នាំជូត រាសីក្នុងបាត់ថ្ងៃអាទិត្យបាទទី7ខែវិច្ឆិកាឆ្នាំ2026នេះលោកអ្នកដែលកើតឆ្នាំជូតដែលមានធាតុទឹកពងបាទទេវតាប្រុសឬសីឃើញថាបាទខ្ពស់ត្រដែតតែម្ដងនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកពុំមានអ្វីចូលមកជាឧបសគ្គនាំពិបាកដល់ស្រ័យនោះទេហើយបើចង់ធ្វើអ្វីមួយដែលថ្មីឬក៏ចាស់ក៏តែទៅទទួលបាននៅលទ្ធផលជាផ្លែផ្កាគ្រាន់ជាទីពេញចិត្តផងដែរ អ្នកប្រកបបកាងារជាមន្ត្រីរាជការឬក៏បាទក្រុមហ៊ុនឯកជនក្តីបើលោកអ្នកមានគម្រោងឬក៏ចង់ធ្វើអ្វីមួយគួររត់រះបាទធ្វើព្រោះផ្លែផ្កាដែលទទួលបានមកវិញគួរជាទីកក់ក្តៅអ្នកប្រកបរបររកស៊ីជួញដូរវិញការចេញធ្វើចំនួនទីជិតឆ្ងាយមានភាពលូតលាស់បាទទៅមុខជាប្រពៃហើយការរកផលកម្រៃទៀតសោត ក៏ល្មមក្រាន់ជាទីបាទពេញចិត្តផងដែរចំពោះបាទគូស្នេហ៍កំឡោះក្រមុំមានការជឿនលឿនទៅមុខ
Đôi chân này bà lúc nè miên chùm lùa viết hơi thơ ca sắp xa bà khía có chìa ca bà bầy bẩm phốt. Bà chân này cứ chìa đường chỉ tài xấy rồi bà bộ mai bông bôn đã cạn nó khôn ông bà chân nằm chút. Chúng mắc có số bần to chút nơi chân nằm chìa bần to tự tiết cư trời cho mùi nâng chân nằm chú lớ. Rưu xây xâm ra bà thân ngày bà tất bà tì bà bẩm phí. Bà khai với chất cả chân nằm phí bòn bà phầy mùi nì chân nằm chú lâu đời miên thiết đấy bồn bà mà đủ bró rưu xây khởi anh tha bà thật lệ sở châu. Nếu thường ngày ní lúc nè tăng tay dần xóm sẽ đầy xót hồi mần trâu chết đăng rương nè đợt tây chào anh bệnh đủ lấy. Nôm tay vô rương rào nè đợt tây đã khuôn anh tài phần nô. Cả bà có cách ca nghĩa lúc nè cứ chùa bà nhà hà mần lò nâng miên cả rí côn bì nè đợt tây chào anh được chân nế. Bà chọn thơ vầy cả đôi tay tự chụp nấu phanh nhà hà bà tèng bà tờ chân. Nè bà có bà bò rộng xì chuyên đố. Nói con ông thay đi đáy chụp bà nhà hà bà lục bạc con ông cao rộng bà chùm nốt bình tích. Ai bà cầm rai tiết sát. Cứ tôl thầy khách khóng khăn tờ bà rộng bà chùm nốt trên trầm chân hàng bài ruột tờ ruột. Rìa bà nhà hà sức đẹp xanh hà bà sợi cùng lọc rộng mồm. Lục nế cứ miên ca bà bà chàng kinh nha chá ấn. Đôi chân này hỏi, nôm ở cao bà ca bà tèm bà tơ mần tích nụ lời. Bản chân này cứ chia đường chỉ tài xấy. Rồi bà bốc mai bông bôn đã cao nấu con ông chân nằm chân lời. Bà chân mắt có sâu bàn to chun nơi chân nằm chìa bàn to tự tiết cứ trao chung nguyên nâng chân nằm khá. Rồi xây con ông thằng à tất bà tì bà rộng bì khai bà vui chân cao chân nằm bì bôn mà phầy mùi nì. Chân nằm khá đời miên thiết chơ bốn bà dạ xảy rồi xây con thang bà lọ chìa một sông nụ tề. Nếu cùng lòng bình này đáy đông nào chứ vừa rồi bỏ lúc này cứ lút lo sân xâm tàu mốc rôn chỉ tì cổp chật. Hỏi bởi chồng thừa với muối cứ tay ta tự tù bàn nào lật tập hò đồ bị chạc lục thá. Đã cho đọc tạm đầy thèm đông. Cả bảo bảo cọp cây cả người rồi bỏ lúc này tay tay chụp nơi bà nhà hà riêng xế. Hỏi cổ mà nụ biệt biển dì dì nụ cứ khơi thả có nâu miên mùi chùm luôn phóng đầy. Nếu bà có bà rốc xí chuyện đó, cứ bà mần trâu dọc phía bà trả nàn chí nền đi đã chọn bù mộc rước có bằng co rương thân năng thân ạ. Trong bùa nè đợt tây, bà bà giát cao bà ốp trộp chẳng rai ca luộc đô cằn tài mần đách thèm tiệt. Rìa bà nhà hà sức đề xin hà công lọc rô mồm, miền ca bà tráng nâng bà tèng bà tớ khỉ nịa trả ơn. Bà chân này cứ chia đường chỉ tài lực xấy rô bà phục mai bông bôn đại cao chẳng nằm khá. Chúng ta có số bần to chung nơi chân nằm chìa bần to tự tiết cư trời chung mùi đang chân nằm thó. Rất xây xâm rập thằng hạ tất bà tì bàm bì khai vô chí ca chân nằm bì bòn mà phầy mùi ni chân nằm thó đời miên thiết chơ bốn. Bà mần út sợi rất xây khơi anh tha bà sợt chó. Nói khôn ông thằng ngày ní bà miên ai cả xà vây trời bà chè trút bình nất mơ ôi bàn cho bà lóa. Cả anh chúc bà nhà hà lộ bà nà mùi nòm rệch bồn nìa kìa kháng mộc. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Nếu không thể nhận thêm thông tin, hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Đối với chúng tôi, hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Nếu bà có bà bà rốc xí chuyện đâu có nông thằng ngày ní, bà cứ chụp bà nhà hà lục bà có nông cao rốc bà chùm nốt bình tích. Ai bà cầm rai thịt xót, tòa thịt khách khóng kháng, tờ bà rốc bà chùm nốt trên trầm chân năng bài ruột tàu ruột. Rìa bà nhà hà sức đề xanh hà cầm lọc rồi mốm, lục nè miền ca bà chàng khí nế chá ơn được chứ này. Nôm ỏi cát ca bà tèng bà tơ mần tích nụ lời, bàn chân ní cứ chia đường chỉ ta đã xấy. Rồi bà bọc mai ông bôn đã cao nông bà chúng ta có số bần to chung nếu bà chân nằm chìa bần to tự tiết cư trâu cho mũi nâng lục nè đại cao chân nằm rốn. Rưu xây khăn ông thằng hạ tất bà tì bàm bì khai vô chắc chân nằm bì bòn bà phầy mũi nì chân nằm rốn đã miên thiết miệng bông bà tèo đà pro rưu xây khôn tha bà thật lệ sợt chó. Nó khăn ông bà thằng hạ ní bà lục nè miên bà vầy mũi cồn tốt rưu cò bùm rộng bà trò cha tàu càn bà cồn bà nú công sẵn khẩm bế. Vì vậy, thả cả bà khó bầm nông nâng cả mần cho xâm rộng khí nữ khơi anh thả miền khu bố chiến sắp mùi đòn. Cả bà cọp cái cá nghĩa bồm á dọc bà chất chèo cháo đặng một bà nội tế. Bà giác cả rương rao thông đòi bà cà nà mùi.
បើជាអ្នកប្រកបរបររកស៊ីជួញដូរវិញទោះជួញទីចិត្តឆ្ងាយការរកផលកម្រៃជួបការលំបាកហើយពិសេសការជួញទីចិត្តឆ្ងាយឲ្យប្រយ័ត្នជំនួសវាថែមទៀតផងរីឯបញ្ហាប្រុសស្រីដែលមិនទាន់មានគូគាប់កុំឃើញភាពស្រឡាញ់ផ្លែតប្រយ័ត្នបើជួបរឿងកម្មក្រាស់នៅពេលក្រោយបើចេះនេះគឺជាដួងចិត្តស្រីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបច្ឆ្នាំរោង ជាមកកសុមន្តជូននៅបាទឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំម្សាញ់ឬសីក្នុងបាទថ្ងៃអាទិត្យបាទទី7ខែវិច្ឆិកាឆ្នាំ2021ឆ្នាំម្សាញ់ដែលមានធាតុភ្លើងពងបាទមនុស្សប្រុសឬសីឃើញថាបាទល្អជាមធ្យមនោះទេទាំងស្រ្តីទាំងបុរសមិនត្រូវឆ្លងវិញនឹងលបាយស៊ីសងនោះឡើយពីព្រោះថានាំកើតជាឧបទ្រពចង្រៃដំណើរជីវិតកើតមានតែរឿងរ៉ាវប្រទាំងប្រទើស នៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមានបបញ្ហារដូវប្រដប់ក្នុងពេលព្រឹកច្រើនបន្តិចប៉ុន្តែឈានដល់ថ្ងៃបានផ្លាស់ប្ដូរមកបប្រសើរឡើងវិញបើជាអ្នកប្រកបរបររកស៊ីជួញដូរវិញតួលោកអ្នកបាត់ធ្វើចំនួនទីចិត្តឆ្ងាយការរកផលកម្រៃឃើញថាមានភាពបាត់ធូរស្បើយជាងមុនបន្តិចវិញហើយមុខរបរទៀតសោតក៏មានភាពបាត់សុខដុមល្អផងដែរសម្ព័ន្ធភាពស្នេហាប្រុសស្រីមានភាពផ្អែមល្ហែមនិងស្រស់ស្រាយជាប្រពៃ បាទចឹងនេះគឺជាដួងចិត្តស្រីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំម្សាញ់ខ្ញុំមកកសុមន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំមមីរាសីក្នុងថ្ងៃអាទិត្យបាទទី7ខែវិច្ឆិកាឆ្នាំ2021បាទឆ្នាំមមីដែលមានធាតុភ្លើងពងបាទទេវតាស្រីរាសីឃើញថាបាទស្រុតចុះនៅកំឡុងពេលនេះដែរលោកអ្នកដែលមានការងារបាទ លំនឹងហើយមិនផ្ដាល់ជាផលល្អក្នុងការបផ្លាស់ប្ដូរការងារនោះឡើយពីព្រោះថាប្រយ័ត្នជួបរឿងដោយពាក្យចាស់លោកថាទុនសាយក៏រួចត្រីរស់ក៏រួចនៅថ្ងៃនេះដែរបើទោះបីធ្វើអ្វីក៏ដោយក៏តែតែកើតនៅរឿងរ៉ាវប្រទាំងប្រទើហើយដូច្នេះត្រូវអត់ធ្មត់បើទៅរឿងរ៉ាវទាំងនេះមិនអាចចូលយាយីកើត ចំពោះបញ្ញាប្រកបរបររកស៊ីជួញដូរវិញលោកអ្នកគឺជួបរឿងខ្វាយខ្វល់ព្រោះតែការធ្វើចំនួនទីចិត្តឆ្ងាយមិនសមដោយប្រកបប៉ុន្មាននោះទេព្រោះតែអង្គុយស្ងាត់ច្រើនជាងរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមានការប្រែប្រួលប្រផ្លាព្រោះជួនផ្អែមល្ហែមជួនពាក់មុខយ៉ាក់ដាក់គ្នាបាទចឹងនេះគឺជាដួងចិត្តស្រីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំមមី ខ្ញុំមកកសុមន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំមកម៉ែឬសីក្នុងថ្ងៃអាទិត្យទី7ខែវិច្ឆិកាឆ្នាំ2021ឆ្នាំមកម៉ែដែលមានធាតុមាសពងបាទទេវតាស្រីឬសីឃើញថាបាទខ្ពស់ត្រដែតនៅថ្ងៃនេះផ្ដល់ជាផលល្អក្នុងការជជែកចរចាឬក៏បាទតថ្លៃក្នុងរឿងអ្វីមួយក្រៅពីនេះដែរក៏ផ្ដល់ជាផលល្អក្នុងការទំនាក់ទំនងការងារនិងការគ្រប់គ្រងបញ្ហាប្រកាសអ្វីមួយផងដែរ ក៏អាចចាប់ផ្ដើមពេញទីពេញដៃពេញជើងការប្រកបកិច្ចការងារអ្វីក៏តែតែផ្ដល់ជាផលល្អនិងហូចជាផ្លែផ្កាមកវិញគ្រាន់ជាទីពេញចិត្តអ្នកប្រកបរបររកស៊ីជួញដូរបើចង់បោះទុនតូចធំមិនតោះខោអ្វីទេពីព្រោះថាផលល្អនិងហូចមកវិញគ្រាន់ជាទីក៏ដៅរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំ មានការជឿនលឿនទៅមុខនិងស្រស់ស្រាយជាប្របីណាស់បាទអញ្ចឹងនេះគឺជាដួងចិត្តស្រីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបាទឆ្នាំមកម៉ែខ្ញុំមកកសុមន្តជូននៅបាទឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំវកឬសីក្នុងថ្ងៃបាទទឹកទី7ខែវិច្ឆិកាឆ្នាំ2021ឆ្នាំវកដែលមានធាតុដៃពងបាយប្រុសឬសីឃើញថាបាទស្រុតចុះនៅថ្ងៃនេះលោកអ្នកក៏បីប្រយ័ត្នប្រយែងបញ្ហាសុខភាពបន្តិច ទោះបីជាយ៉ាងណាសម្រាប់ស្ត្រីវិញលោកអ្នកអាចសម្រុកបានបាទទាំងក្នុងរឿងការងារទាំងបញ្ហាប្រកាសនិងរឿងរ៉ាវផ្ទាល់ខ្លួនព្រោះថាតែងតែផ្ដល់ជាផលល្អត្រឡប់មកវិញជានិច្ចលោកអ្នកបាទធ្វើអ្វីត្រូវចេះបាទគ្រប់គ្រងខ្លួនឯងឲ្យបានល្អពីព្រោះថាងាយជួបនៅរឿងរ៉ាវយាយីជាងសពមួយដង សម្រាប់អ្នកប្រកបរបររកស៊ីជួញដូរមានការប្រជែងគ្នាច្រើននិងពិសេសមានការប្រទែងប្រទះជាមួយនឹងអ្នកដែលមានមុខរបរដូចគ្នាគួរមានការបើកចិត្តឲ្យទូលាយបន្តិចទៅគ្នារឿងរ៉ាវចម្រងចម្រាស់កើតមានឡើងរីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីមានការរកកម្មចិត្តព្រោះតែម្នាក់ម្នាក់ចង់ចាញ់ចង់ឈ្នះគ្នាដោយមិនសូវចេះអត់ឱនឲ្យគ្នាប៉ុន្មានមាននោះឡើយបាទអញ្ចឹងនេះគឺជាដួងចិត្តស្រី របស់ពុកម៉ែបងប្អូននៅក្នុងឆ្នាំវកខ្ញុំបាទកសុមន្តជូននៅឆ្នាំជាបន្តទៅទៀត
គឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំរកាឬសីក្នុងថ្ងៃអាទិត្យទី7ខែវិច្ឆិកាឆ្នាំ2026នេះឆ្នាំរកាដែលមានធាតុដៃពងបជាប្រុសឬសីឃើញថាបើខ្ពស់ត្រដែតនៅបាត់ថ្ងៃនេះបាទគឺអ្វីៗមានភាពបល្អប្រសើរហើយបើលោកអ្នកចង់ធ្វើអ្វីមួយគឺមានការលូតលាស់ទៅមុខសន្សំសន្សំគ្រាន់ក៏ប្រសើរផងដែរ បើលោកអ្នកចង់ជជែកកិច្ចការងារអ្វីក៏ដោយគឺងាយបើឆាប់ចប់នឹងទទួលបាននៅផលបើជឿនលឿនផងដែរក្រៅពីនេះលោកអ្នកគឺអាចទទួលការបើជួយជ្រោមជ្រែងអ្វីមួយឲ្យសុខចិត្តថែមទៀតផងសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរបើចង់បោះតនតូចធំឬក៏ចង់រកស៊ីជួលហ៊ុនជាមួយនឹងអ្នកដទៃត្រូវចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយ បបនុតេអាចនឹងជួបផលអាក្រក់ណាមួយនៅថ្ងៃខាងមុខជាក់ជាពំខានសពនភាពស្នេហាប្រុសស្រីកំឡោះក្រមុំមិនសូវមានការលូតលាស់ទៅមុខទេហើយពិសេសងាយកើតចំនួនវិវាទដោយសារម្នាក់ម្នាក់ចង់ចាញ់ចង់ឈ្នះគ្នារៀងរៀងខ្លួនបើអញ្ចឹងនេះគឺជាដួងចរិតស្រីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរកា ចាំមកសូមបន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំចរឬសីក្នុងថ្ងៃអាទិត្យទី7ខែវិច្ឆិកាឆ្នាំ2026នេះឆ្នាំចរដែលមានធាតុដីពងបជាស្រីឬសីឃើញថាបើធ្លាក់ស្រុតចរនៅក្នុងថ្ងៃនេះលោកអ្នកឲ្យប្រយ័ត្នបញ្ហាអារម្មណ៍កើតជារឿងរ៉ាវទាស់តែជាមួយនឹងអ្នកដទៃដោយប្រការណាមួយ ការប្រកបកិច្ចការងារមានទាំងរឿងរ៉ាវល្អនិងរឿងរ៉ាវអាក្រក់នៅលាយឡំគ្នាដែលធ្វើឲ្យលោកអ្នកមានទាំងរឿងរ៉ាវបើសុបាយចិត្តនិងរឿងរ៉ាវទុកលំបាកក៏តែងតែកើតមានឡើងទន្ទឹមគ្នាផងដែរលោកអ្នកបើធ្វើចំនួនបើចង់បដាក់តនរកស៊ីទៅលើអ្វីមួយតោងតែមានការប្រយ័ត្នប្រយែងពីព្រោះថាផលមិនល្អនោះគឺមានច្រើន ហើយពិសេសអាចនឹងជួបបញ្ហាលំបាកនីក្រាខាងមុខផងដែរសម្ព័ន្ធភាពស្នេហាប្រុសស្រីកំឡោះក្រមុំចូលប្រយ័ត្នក្រុមមនុស្សទី3ចាក់ដោតបាននាំកើតជាចំនួនវិវាទបាទអញ្ចឹងនេះគឺជាដួងចរិតស្រីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំចរឆ្នាំកុលមន្តជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំកុលឬស្រីក្នុងបាត់ថ្ងៃអាទិត្យបាទទី7ខែវិច្ឆិកាឆ្នាំ2026នេះ ឆ្នាំកុលដែលមានធាតុទឹកពងបើមនុស្សស្រីឬស្រីឃើញថាបើខ្ពស់ត្រដែតនៅកំឡុងពេលនេះលោកអ្នកគឺអាចលេចចេញនៅបាតុភីបញ្ហាសុខភាពដែលភាគច្រើនប្រឈមចេញអំពីបញ្ហាបរិស្ថានជុំវិញខ្លួនហើយដូច្នេះក៏បីមានការប្រុងប្រយ័ត្នបើទៅគ្មានបញ្ហាចោតកើតឡើងនៅថ្ងៃនេះដែរដោយសារតែដួងចរិតស្រីឃើញថាឡើងខ្ពស់ម្ល៉េះហើយធ្វើឲ្យការបារម្ភការបំពេញកិច្ចការងារទោះតិច ទោះច្រើនក៏តែងតែមានភាពរលូនល្អគួរជាទីពេញចិត្តជានិច្ចចំពោះអ្នកប្រកបរបររកស៊ីជួញដូរមានការទិញចូលលក់ចែងគ្រាន់រស់រវើកបន្តិចវិញហើយឯផលកម្រៃទៀតសោតគ្រាន់ជាទីកក់ក្តៅរីឯគូក្រងប្រិយប្រពន្ធឬក៏គូស្នេហ៍ប្រុសស្រីមានភាពស្រស់ស្រាយប្រៀបដូចត្រីក្នុងទឹកនិរដូវខែវស្សាបើអញ្ចឹងនេះគឺជាដួងចរិតស្រីរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងបីឆ្នាំកុល បាទសម្រាប់ការជ្រាបជូននៅហោរាសាស្ត្រប្រចាំថ្ងៃដែលត្រូវជាមួយនឹងថ្ងៃអាទិត្យទី7ខែវិច្ឆិកាឆ្នាំ2026នេះគឺត្រូវបានបញ្ចប់សូមពុកម៉ែបងប្អូនដែលគាំទ្ររូបចំណានោះសូមជួយចុចប៊ូតុងបើ Subscribe ក៏ដូចជាជួយចុចប៊ូតុងLike និងShare ដើម្បីទទួលបាននៅបើអត្តបទថ្មីៗក៏ដូចជាក្បួនកូនគូទូទាយថ្មីៗផងដែរ បាទពីខ្ញុំបាទEP សូមអរគុណនិងសូមជម្រាបលាយើងនៅវេលាមកជួបពុកម៉ែបងប្អូននៅអត្តបទក្រោយៗទៀតបាទសូមអរគុណ